ហើយចុំមៀតល្អណាស់មៀតសួរហើយឈឺអីក្មួយស្ពឹកដល់ជើងហ៎អាស័យលវីហើយលឿនតាតាស្ពឹកដល់ជើងគឺសិតតែបញ្ហាធំមកដល់ហើយតែឥឡូវយើងមកដល់មែនទេណាមិនបាច់បារម្ភទេចុះឥឡូវឈឺនឹងប្រហែលឆ្នាំហើយ អឺកន្លះខែ កន្លះខែហ្នឹងអាហ្នឹងអាខ្លាំងទេអាតិចតិចវាយូរហើយតោះឥឡូវអូនអញ្ជើញនៅដល់ខែណាអូននៅភ្នំពេញតា OK តោះតោះតោះអូនអញ្ជើញចូលសិនសរសេរនៅក្នុងក្មួយតែក្នុងតោះតោះតោះចូលសិននោះចាំឲ្យយកមកតាមក្រោយនោះក្រដាសសភៅអីតាមក្រោយមកដាក់ទៅនឹងម្ដុំសិនមកចូលអីវាខ្លួនហ្មងវ៉ាវតែនៅដើរបានវិញវាតែនៅដើរបានតោះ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 កុំឲ្យវាហ្មង តែសំណាងហើយគាត់អត់ឲ្យគេពឹងណាមានន័យថាគាត់គេអត់ចាំបាច់ជួយគាត់ទេគាត់ដើរបានខ្លួនឯងតែដើរវាចយកហ្មងបាទអញ្ចឹងខ្ញុំបងប្អូនចាំអញ្ជើញតាមដានជាមួយខ្ញុំនៅក្មួយប្រុសរបស់ខ្ញុំអញ្ជើញមកវិរិយធានីភ្នំពេញយើងទេហើយគឺផ្អៀងមកខាងដោយសារគៀបតសៃចកេះបាទអញ្ចឹងសូមតាមដានដូចតទៅចំពោះការសម្រួលសរសៃរបស់លោកគ្រូគឺមានទីតាំងស្ថិតនៅបរិយមង្គលភ្នំពេញផ្លូវព្រែកតាសេកសង្កាត់ព្រែកលៀប ហើយដែលលោកគ្រូនេះមានធ្វើការសម្រួលសរសៃទាំងអស់59មុខណាបងប្អូនណា59មុខហើយសូមអញ្ជើញតំណាក់តំណងតាមរយៈលេខទូរស័ព្ទ3ខ្សែដែលលោកគ្រូដាក់រត់នៅលើអេក្រង់ហ្នឹងទៅខាងសហការីខ្ញុំចាំទទួលចុះឈ្មោះនិងប្រឹក្សាជូនឲ្យបាទសូមអរគុណបាទចំពោះម៉ាអ៊ំខ្ញុំនេះអញ្ជើញមកតាំងពីអាមេរិកកាលីហ្វ័រញ៉ាជាមួយប្អូនស្រីជាមួយកូនចៅគាត់ទាំងអស់បាទប៉ុន្តែអ្នកបងខ្ញុំក៏ចឹងដែរប៉ុន្តែកូនចៅគេទៅមុនហើយគាត់គាត់សុំនៅបន្តបន្តិចទៀតបាទនឹកមាតុភូមិអញ្ចឹងគាត់នៅបន្តិចទៀតហើយជ្រុលឱកាសពេលហ្នឹងម៉ាអ៊ំគាត់ថាហេមកជួបលោកគ្រូឲ្យហើយហើយទេតាមតាមទូរស័ព្ទមកបងប្អូនអើយខ្ញុំអត់គួរឲ្យជឿទេលោកគ្រូឲ្យតែខ្ញុំជាខ្ញុំជូនជៀនផ្ដៅនឹងមកវងដល់លោកគ្រូបាទហើយយកទៅអីខ្ញុំមានដែរហើយទៅណាម៉ាអ៊ំណាបាទទុកឲ្យម្ដាយទុកឲ្យបាទអរគុណច្រើនឥឡូវអឺលោកគ្រូតូចកំពុងតែជួយគាត់ហើយបាទ ម្ដាយមិនអីឥឡូវនេះស្រាក់លេអាវាអស់ហើយជីហើយទៅហើយយូរណាស់ហើយណែយើងអត់ដឹងណោះ តែខ្ញុំទឹកបាទ អូ ខាងថ្ងៃណា បាទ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 ដឹងពីតែដឹងណែហើយសួរត្រង់ឯងវាឈឺយើងនឹងប្រហែលឆ្នាំហើយបើគិតទៅ ជាធំទេតាមជើងជើងហាក់ចំណាក់ឈឺអាកេះនឹងទៅស្អំនៅស្អំមកតក អូជួនឈឺចកេះទៅ ចា អាហ្នឹងហើយវាឈឺឯហ្នឹងហ៎ ចា ដល់ឥឡូវហ្នឹងវារៀលទៅជើងអញ្ចឹងទៅឥឡូវវាវាពេញខ្លួនហើយតែឥឡូវជាណាបាទជាឲ្យម្ដាយជូនពរឲ្យជាណាម្ដាយណា សាធុបតែខ្ញុំគ្រាន់តែដៃសាកសិទ្ធទេ ជីឲ្យម្ដាយណាជំរាបលាក្មួយជំរាបលាណាក្មួយណាជូនពរសូមឲ្យជាបាទសូមជំរាបដល់បងប្អូនទាំងអស់ដែលមានបញ្ហាចំពោះរឿងតសៃណាបងប្អូនអញ្ជើញខលចោះគឺមិនខុសបំណងទេប៉ុន្តែអ្វីដែលសំខាន់ខាងខ្ញុំត្រូវតែខលមកចោះឈ្មោះជាមុនបានខ្ញុំទទួលសូមជូនពរអ្នកជំងឺខ្ញុំទាំងអស់ដែលបានអញ្ជើញមកឲ្យលោកគ្រូដៃស័ក្តិសិទ្ធិ ជួយសម្រួលសរសៃជូននេះក៏សូមឲ្យបានជាសះស្បើយគ្រប់គ្រប់គ្នាអឺឲ្យអស់ហ่ะជាទៅក្មួយហើយឥឡូវស្រាលជាងមុនទេ ស្រាលជាងមុន អាវាជាហើយឃើញទេចាប់ផ្ដើមហើយបាទបងប្អូនណាម្ល៉េះលោកគ្រូដៃស័ក្តិសិទ្ធិនេះគឺសម្រួលសរសៃទាំងអស់ហ្នឹងមាន59មុខបាទដូចចៅខ្ញុំនេះឯនេះសតាញាក់មុខពពពពពពពឥឡូវអន់ច្រើនណាស់ណាកូនណោះអឺមករយៈហ្នឹងអន់ណាអឺជួយអកូនជួយអអឺ មកខាងជាបាន តោះក្មួយប្រុសអញ្ជើញចុះមកបាទបាទបងប្អូនចាំមើលណាបាទមកជោគជ័យវិញហើយនេះបងប្អូនណាបានវិញហើយប៉ុន្តែគាត់ថានៅទម្លាប់វាចនឹងបន្តិចដាច់ខាតត្រូវតែទម្លាប់ហើយធ្វើម៉េចទៅតែឥឡូវក្មួយប្រុសខ្ញុំហ่ะតោះក្មួយមកអញ្ជើញដើរតិចមកក្មួយ OK បាទបងប្អូនអើយនេះបានវិញហើយ បាទហើយបងប្អូនណាបើសិនណាបងប្អូនចង់បានទូរស័ព្ទឬក៏ឈឺឈឺទូរស័ព្ទឈឺទូរស័ព្ទឈឺបាទទៅកន្លែងក្មួយខ្ញុំគាត់គាត់គាត់ព្យាបាលទូរស័ព្ទប៉កែ បាទហើយនឹងទិញទូរស័ព្ទឯសើទំនើបអីជិញ្ជើញទៅគាត់គាត់នៅគួរស្រូវអឺបរិយពិភពថ្មីបាទអូផ្សារពិភពថ្មីគួរស្រូវ2បងប្អូនណានេះមើលមុខបងប្អូនខ្ញុំឯងគីឡូមិនស្គាល់អីនេះអ្នកលក់ទូរស័ព្ទហើយពីអ្នកប្រិយប្រពន្ធហ្នឹងបាទបាទអរគុណច្រើនបងប្អូនបាទឥឡូវខ្ញុំឲ្យគាត់លោមើលម្ដងទៀតណាតោះដើរទៅណអូនដើរហ្នឹងអត់ចុកដូចមុនទេណាអើបងប្អូននេះមើលទៅហើយកុំហ៊ានកុំកុំហ៊ានដើរកោងកោងដូចលមុនទៀតណាឈប់មកហ្នឹងហើយជោគជ័យលេងអីបាទបងប្អូនណាខ្ញុំសូមជំរាបបងប្អូននៅម្ដុំតាខ្មៅនៅអីហ្នឹងអឺនៅខាងព្រែកហូនៅខាងគួរស្រូវហ្នឹងក្មួយខ្ញុំហ្នឹងគាត់អ្នកព្យាបាលទូរស័ព្ទបកែលេខ1នៅបូរីពិភពថ្មី គួរស្រូវ2បាទទៅបើយើងមកពីគួរស្រូវហ្នឹងកន្លែងវងងូគួរស្រូវហ្នឹងទៅព្រែកហូវិញអញ្ចឹងគាត់នៅឆ្វេងដៃនៅឆ្វេងដៃអញ្ចឹងណាស្រីណាអឺពីអ្នកប្រិយពន្ធគាត់នេះអ្នកលក់ទូរស័ព្ទផងជួសជុលផងឃើញតែជោគជ័យបានខ្ញុំហ៊ានប្រកាសប្រាប់ជូនអូខេអញ្ចឹងជូនពរខ្លួនឯងសូមឲ្យជាឆាប់ជាគាត់នៅផ្លូវលេខ5នៅផ្សារហ្នឹងអឺផ្ទះរបស់គាត់ឈ្មោះឈ្មោះហៀលី168ហៀលី168បាទបាទទូរស័ព្ទដៃលក់ទូរស័ព្ទដៃជួសជុលបានហ្នឹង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 កន្លែងហ្នឹងបាទបាទជំរាបលាបាទបាទជំរាបលានៅក្មួយណាជូនពរក្មួយប្រុសខ្ញុំឲ្យឆាប់ជាបាទសូមជូនពរអ្នកជំងឺទាំងអស់ដែលបានអញ្ជើញមកឲ្យខ្ញុំលោកគ្រូដៃស័ក្តិសិទ្ធិជួយសម្រួលសរសៃជូននេះក៏សូមឲ្យបានជាសះស្បើយគ្រប់គ្រប់គ្នាជំរាបលា។